dương mình nè miền tây bên toa này chỉ vật bay đầm nạ cả chỉ vật muốn chừa chỉ vật pe đại dương chuột cho mùi nâng Chúa Giêsu nâng chỉ vật cào pe đại dương chuột cho mùi nâng Chúa Giêsu Christianទាំងអស់គេមានអតីតកាលរបស់ផងគេមុនពេលដែលគេបានមកដល់កន្លែងមួយដែលស្គាល់ទៅដល់ព្រះគ្មានអ្នកណាម្នាក់បានកើតមកហើយคล้ายទៅជាគ្រឹះបរិស័ទនោះទេពីព្រោះយើងទាំងអស់គ្នាបានកើតមកហើយដាច់ចេញអំពីព្រះដែលនេះហើយជាមូលហេតុដែលយើងត្រូវបានកើតជាថ្មីនៅបទគម្ពីរដែលយើងនឹងសិក្សាជាមួយនឹងគ្នាបន្តទៅទៀតនៅក្នុងព្រះគម្ពីរភីលីបជំពូក3ដែលយើងនឹងមើលជាមួយនឹងគ្នាពីខ4ទៅដល់ខ7ដែលនៅកន្លែងនោះលោកពូលក៏បានរៀបរាប់អំពីជីវិតរបស់ផងគាត់ឬក៏ទីបន្ទាល់របស់ផងគាត់ពីជីវិតមុនពេលដែលគាត់ក្លាយទៅជាគ្រីស្ទានពូលធ្លាប់គិតថាការដែលគាត់ធ្វើល្អការដែលគាត់ព្យាយាមខំសន្សំកុសលសន្សំបុណ្យនោះនឹងធ្វើឲ្យគាត់បានល្អហើយជានីជាមួយនឹងព្រះគាត់ធ្លាប់គិតថាប្រសិនបើគាត់ធ្វើបានលទ្ធផលល្អនោះព្រះនឹងទទួលស្គាល់គាត់ទ្រង់នឹងសពប្រហារតីជាមួយនឹងគាត់ក្រោយមកគាត់រៀនបានថាការធ្វើជាមនុស្សល្អការធ្វើជាមនុស្សដែលខ្លាំងពូកែខាងឯសាសនានោះវានឹងមិនល្អគ្រប់គ្រាន់នោះទេដែលសេចក្តីសង្គ្រោះរបស់ផងព្រះតម្រូវវាខ្ពស់ពេកដែលគ្មានអ្នកណាម្នាក់អាចនឹងទៅដល់នៅភាពដ៏ខ្ពស់នោះបាននោះទេនៅក្នុងខ4លោកពូលបាននិយាយយ៉ាងដូចនេះថាប៉ុន្តែខ្ញុំមានកន្លែងទុកចិត្តខាងសាច់ឈាមខ្លះបានដែរបើមានអ្នកណាស្មានថាខ្លួនទុកចិត្តខាងសាច់ឈាមបាននោះខ្ញុំក៏លើសទៅទៀតលោកចង់ប្រាប់ថាបើអ្នកណាចង់ធ្វើការល្អនៅចំពោះព្រះដើម្បីឲ្យព្រះទ្រង់គប់ព្រះハរតីគាត់ថាគឺខ្ញុំនេះហើយជាអ្នកដែលធ្វើល្អជាងគេគាត់ចង់បានមានន័យថាគឺគាត់ជាម្នាក់ដែលធ្វើល្អជាងគេហើយនៅខ5និងខ6លោកបានលើកឡើងអំពីសេចក្តីសុចរិតជាក់លាក់7យ៉ាងដែលគាត់ព្យាយាមកាន់តាមយ៉ាងខ្ជាប់ខ្ជួនមុនពេលដែលគាត់បានស្គាល់ដល់ព្រះគ្រីស្ទហើយយើងនឹងមើលជាមួយនឹងគ្នានៅសេចក្តីសុចរិតទាំង7យ៉ាងនោះជាមួយនឹងគ្នានៅក្នុងខទី5ហើយនិងខទី6បានជាមួយនឹងគ្នាទី1គាត់បានប្រាប់ថាគាត់គឺជាប្រជាជាតិដែលញែកដោយព្រះគាត់បានប្រាប់ថាគាត់បានកាត់ស្បែកនៅថ្ងៃទី8កាត់ស្បែកនៅថ្ងៃទី8សម្រាប់ពួកយូដាគឺជាការតាំងសញ្ញាសម្រាប់ប្រជាជាតិរបស់ផងព្រះដែលបានញែកចេញដោយព្រះហើយវាក៏បានរៀបរាប់អំពីសញ្ញាណដែលថាគ្រាអនាគតចិត្តរបស់ផងពួកគេនឹងត្រូវបានញែកចេញឲ្យរាប់ជាសុចរិតសម្រាប់ព្រះទោះបើនៅត្រង់នេះមានលក្ខណៈដូចជាសាសនាដែលយើងមើលឃើញថាជីវិតរបស់ផងគាត់មើលទៅដូចជាត្រឹមត្រូវចាប់ផ្ដើមឡើងពីការដែលល្អប្រហែលជាមានបងប្អូនខ្លះដូចគ្នាខ្លះមកព្រះវិហារតាំងពីកំណើតមានខ្លះស្គាល់ហើយចាប់ផ្ដើមជីវិតគ្រឹះបរិស័ទតាំងពីតូចតែទាំងអស់នោះមិនបានធ្វើឲ្យអ្នកទៅជាគ្រីស្ទាននោះទេលោកអ្នកអាចច្រមុជទឹកប៉ុន្មានដងទទួលវិធីលាងព្រះអង្គម្ចាស់ប៉ុន្មានដងតែទាំងអស់នោះមិនបានធ្វើឲ្យលោកអ្នកទៅជាត្រឹមត្រូវហើយជានីជាមួយនឹងព្រះនោះទេយើងមើលទី2លោកបានថាលោកគឺជាសាសអ៊ីស្រាអែលគាត់មានសញ្ជាតិជាអ៊ីស្រាអែលដែលមានឈ្មោះថាគឺជាប្រជាជាតិរបស់ផងព្រះពួកគេមានឱកាសឮហើយនឹងទទួលព្រះបន្ទូលរបស់ផងព្រះព្រះបានប្រទានក្រឹតវិន័យដល់ពួកគេរួមទាំងបញ្ជូនហោរាសម្រាប់ពួកគេផងដែរព្រះបានប្រទានការតាំងសញ្ញាណជាច្រើនសម្រាប់ប្រជាជាតិមួយនេះទោះបើពួកគេទទួលមរតកនៃសិទ្ធិខាងសាសនាក៏វិធីទាំងអស់នោះមិនបានធ្វើឲ្យពួកគេទៅជាសញ្ជាតិនៃឋានសួគ៌នោះដែរក៏មានបងប្អូនខ្លះបានកើតមកនៅក្នុងប្រទេសខ្លះដែលជាប្រទេសគ្រឹះបរិស័ទហើយតែសូមចាំថាជាតិសាសន៍ប្រទេសមិនអាចជួយសង្គ្រោះយើងបាននោះទេទី3គាត់កើតនៅក្នុងអំបូរពូជបេយ៉ាមីននេះគឺជាអំបូរមួយក្នុងអំបូរ2ដែលនៅតែស្មោះត្រង់ហើយសល់ពីពូជពងរបស់លួងដាវីតបងប្អូនប្រហែលជាចាំនៅពេលដែលអ៊ីស្រាអែលបានបែងចែកទឹកដីជា2អំបូរ10ទៅខាងជើងហើយអំបូរ2ដែលនៅខាងត្បូងមានយូដាហើយនិងបេយ៉ាមីននេះឯងបេយ៉ាមីនគឺជាអំបូរដែលមានស្ដេចមុនគេបង្អស់គឺជាស្ដេចសូលយើងមើលនៅទីនេះលោកពូលមានប្រវត្តិវង្សាវតារគ្រួសារយ៉ាងល្អប៉ុន្តែប្រវត្តិវង្សាវតាររបស់ផងគាត់
មិនបានធ្វើឲ្យគាត់ទៅជាសុចរិតនោះទេឬក៏ទៅជាត្រឹមត្រូវល្អនៅចំពោះព្រះនោះក៏ដែរដូចគ្នាសម្រាប់យើងដែលជាគ្រិស្តបរិស័ទសពថ្ងៃមិនមែនដោយព្រោះតែគ្រួសាររបស់ផងយើងឬក៏ដែលយើងកើតនៅក្នុងគ្រួសារគ្រិស្តបរិស័ទដែលធ្វើឲ្យយើងទៅជាគ្រីស្ទាននោះទេបងប្អូនហើយនឹងខ្ញុំត្រូវតែកើតជាថ្មីដើម្បីឲ្យយើងអាចនឹងជានីហើយត្រឹមត្រូវនៅចំពោះព្រះយើងមើលទី4គាត់ជាសាសហេប្រឺឬក៏ជាអ្នកហេប្រឺកើតពីពួកហេប្រឺលោកពូលធំធាត់ចិញ្ចឹមនៅក្នុងផ្ទះប្រើប្រាស់ភាសាប្រើប្រាស់វប្បធម៌របស់សាសហេប្រឺនិយាយភាសាហេប្រឺហើយលោកពូលក៏ជាម្នាក់ដែលរៀនច្រើនអំពីហេប្រឺហើយមានចំណេះដឹងយ៉ាងល្អឯកម្នាក់ផងដែរមើលទី5គាត់ថាខាងឯក្រឹតវិន័យនោះខ្ញុំជាពួកផារ៉េស៊ីគេគឺជាក្រុមមួយដែលគេមានការបដិញ្ញាចិត្តយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះព្រះគម្ពីរសញ្ញាចាស់ក្រុមនេះកើតឡើងប្រហែលជា200ឆ្នាំមុនកំណើតរបស់ផងព្រះយេស៊ូវគ្រីស្ទក្រុមនេះគេជឿទៅលើព្រះគម្ពីរគេជឿទៅលើភាពដ៏ខ្ពង់ខ្ពស់ឯករបស់ផងព្រះគេជឿទៅលើជីវិតក្រោយអំពីស្លាប់ជឿទៅលើការអស្ចារ្យពួកផារ៉ាស៊ីនេះគេជឿទៅលើព្រះគម្ពីរទាំងមូលគេសិក្សាព្រះគម្ពីរហើយគេអានព្រះគម្ពីរហើយគេក៏ដើរជាមួយនឹងព្រះបន្ទូលរបស់ព្រះដែរតែទោះបើជាយ៉ាងណាក៏ដោយទោះបើគេមានចំណេះដឹងព្រះគម្ពីរមានការបដិញ្ញាចិត្តក្នុងការដែលដើរតាមព្រះគម្ពីរក៏ទាំងអស់នោះមិនអាចជួយសង្គ្រោះគេបាននោះដែរប្រហែលជាទាំងអស់នោះបានពិពណ៌នាអំពីជីវិតរបស់ផងអស់លោកបងប្អូនផងដែរមុនពេលដែលអស់លោកបងប្អូនត្រឡប់មកឯព្រះនោះប្រហែលជាអស់លោកបងប្អូនខ្លះបានស្គាល់រឿងរ៉ាវនៅក្នុងព្រះគម្ពីរស្គាល់ព្រះគម្ពីរប៉ុន្តែអស់លោកបងប្អូនអត់មានចំណងទំនាក់ទំនងជាមួយនឹងព្រះប្រហែលហើយផារ៉ាស៊ីគេយ៉ាងដូច្នោះនៅខ6គាត់បានថាខាងឯការឧស្សាហ៍នោះខ្ញុំគឺជាម្នាក់ដែលតែងតែធ្វើទុកបៀតបៀនដល់ពួកជំនុំលោកពូគឺជាម្នាក់ដែលគ្មានឧស្សាហ៍ខាងឯកិច្ចការរបស់ផងខាងឯសាសនាប៉ុន្តែភាពឧស្សាហ៍របស់ផងគាត់គឺជាភាពឧស្សាហ៍ដែលខុសគាត់ជាអ្នកដែលកាន់សាសនាយ៉ាងងប់ងល់យើងមើលឃើញថាទោះបើគាត់ឧស្សាហ៍ព្យាយាមកាន់យ៉ាងខ្ជាប់ខ្ជួនយ៉ាងណាក៏ដោយក៏មិនអាចធ្វើឲ្យគាត់បានត្រឹមត្រូវហើយជានីទៅចំពោះព្រះបាននោះដែរប្រហែលជាបងប្អូនខ្លះឧស្សាហ៍ហើយគ្មីគ្មៀតហើយព្យាយាមយ៉ាងរឹងប៉ឹងទៅចំពោះរឿងរ៉ាវខាងឯសាសនាប៉ុន្តែប្រហែលជាភាពឧស្សាហ៍របស់ផងអស់លោកបងប្អូននោះគឺជាភាពឧស្សាហ៍ដែលខុសការនេះបានកើតឡើងដល់លោកពូលហើយទី7ចុងក្រោយគាត់បានថាចំណែកខាងឯសេចក្តីសុចរិតក្នុងក្រឹតវិន័យនោះខ្ញុំគ្មានទោសសោះគាត់រស់នៅក្នុងជីវិតដែលល្អមនុស្សទូទៅពិបាកនឹងចាប់កំហុសរបស់គាត់ណាស់មនុស្សជាច្រើនឲ្យតម្លៃទៅចំពោះសកម្មភាពនិងពាក្យសម្ដីរបស់ផងគាត់នៅក្នុងសង្គមគាត់លើកលែងតែការមួយគឺការដែលមានព្រះយេស៊ូវនៅក្នុងជីវិតរបស់ផងគាត់នេះហើយជាអ្វីដែលគាត់បាននិយាយនៅក្នុងខ7ថាប៉ុន្តែសេចក្តីអ្វីដែលមានប្រយោជន៍ដល់ខ្ញុំពីមុននោះខ្ញុំបានរាប់ជាខាតវិញដោយព្រោះព្រះគ្រីស្ទយើងមើលលោកពូលមានអ្វីទាំងអស់គាត់លើកលែងតែមួយគឺការមួយនោះគឺព្រះយេស៊ូវគ្រីស្ទទោះបើគាត់ព្យាយាមសម្អាតខ្លួនគាត់ឲ្យខ្ពស់តែវាមិនបានស្អាតគ្រប់គ្រាន់នោះទេដរាបណាគាត់មិនបានជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទដរាបនោះគាត់នៅតែខាងក្រៅនៃនគររបស់ផងព្រះជានិច្ចមិនថាគាត់ជាអ្នកសាសនាឬក៏ជាមេសាសនាជាអ្នកឧស្សាហ៍គ្មីគ្មៀតខាងឯកិច្ចការសង្គមឬក៏កិច្ចការសាសនាក៏ដោយឬក៏ជាអ្នកដែលព្យាយាមសន្សំបុណ្យសន្សំកុសលខ្លាំងយ៉ាងណាក៏ដោយឬគាត់ជាបុគ្គលដែលល្អរស់នៅក្នុងសង្គមដែលល្អយ៉ាងណាក៏ដោយដរាបណាដែលគាត់មិនបានកើតជាថ្មីនៅតាមផ្លូវទៅដាម៉ាស់នោះគាត់នៅតែនៅខាងក្រៅនគររបស់ផងព្រះជានិច្ចការនេះក៏និយាយមកកាន់យើងផងដែរសប្តាហ៍ថ្ងៃមិនថាយើងរស់នៅក្នុងជីវិតបែបណានោះទេបើយើងគ្មានជំនឿទៅលើអង្គព្រះយេស៊ូវនោះយើងគ្មានភាពល្អគ្រប់គ្រាន់ក្នុងការដែលចូលទៅឯនគរព្រះឬក៏នគរឋានសួគ៌បាននោះទេមិនថាបងប្អូនធ្វើការអ្វីដេញអារក្សដោយនាមអ្វីប្រើឈ្មោះព្រះយេស៊ូវក្នុងបំណងអ្វីបើខាង
ជីវិតខាងឯវិញ្ញាណរបស់ផងបងប្អូនស្លាប់នោះបងប្អូននឹងស្លាប់ហើយប្រសិនបើអស់លោកបងប្អូនថាអ្វីដែលខ្ញុំធ្វើប្រហែលជាអាចជួយដល់ខ្ញុំទៅនគរឋានសួគ៌ការទៅព្រះវិហារការជ្រមុជទឹកការធ្វើសកម្មភាពនៅក្នុងព្រះវិហាររបស់ផងអស់លោកបងប្អូនមិនអាចធ្វើឲ្យអស់លោកបងប្អូនចូលទៅនគរឋានសួគ៌បាននោះទេការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គយាងមកហើយទ្រង់សុគតនៅលើឈើឆ្កាងសម្រាប់អំពើបាបរបស់យើងគឺដើម្បីនឹងផ្ដល់នូវភាពសុចរិតដែលយើងត្រូវការនោះឯងអស់លោកបងប្អូនហើយលោកពូលចង់ប្រាប់ដល់យើងទាំងអស់គ្នានៅត្រង់នេះថាព្រះអាចសង្គ្រោះខ្ញុំហើយទ្រង់ក៏អាចសង្គ្រោះមនុស្សគ្រប់គ្នាដែរលោកចង់ប្រាប់ថាខ្ញុំជាមនុស្សសុចរិតជាមេសាសនាដែលធំជាងគេខ្ញុំប្រព្រឹត្តល្អជាងគេប៉ុន្តែនៅកន្លែងមួយគាត់បានហៅខ្លួនឯងថាជាមេនៃអ្នកមានបាបគាត់ចង់ប្រាប់ថាបើមេនៃអ្នកមានបាបបានទទួលស្អីសង្គ្រោះពីព្រះយេស៊ូវគ្រីស្ទនោះមនុស្សគ្រប់គ្នាក៏អាចទទួលបានស្អីសង្គ្រោះពីព្រះយេស៊ូវគ្រីស្ទដូចគ្នាដែរមានពាក្យមួយដែលគេតែងតែនិយាយថាបើដំរីអាចចូលទៅបាននោះស្រមោចដែលតូចវាក៏អាចចូលទៅបានដែរអស់លោកបងប្អូនហើយមិនថាអស់លោកបងប្អូននៅជិតនគរព្រះឬក៏នៅឆ្ងាយនគរព្រះទេតែបើអស់លោកបងប្អូននៅក្រៅនគរព្រះនោះអស់លោកបងប្អូននឹងនៅក្រៅនគរព្រះមិនថាអស់លោកបងប្អូនមានចំណេះដឹងអំពីនគរព្រះប៉ុណ្ណាយល់នៃព្រះគម្ពីរប៉ុណ្ណាមិនថាអស់លោកបងប្អូនជាមេឬក៏ជាអ្នកដឹកនាំនៃមនុស្សប៉ុន្មានអ្នកនៅក្នុងពួកជំនុំដរាបណាដែលអស់លោកបងប្អូនអត់មានចំណងទំនាក់ទំនងផ្ទាល់ជាមួយនឹងព្រះយេស៊ូវបងប្អូនអត់បានលន់តួនឹងជឿដល់ទ្រង់សម្រាប់សេចក្តីសង្គ្រោះរបស់អស់លោកបងប្អូនទេនោះអស់លោកបងប្អូននៅតែខាងក្រៅនៃនគររបស់ផងព្រះអង្គជានិច្ចអស់លោកបងប្អូនហើយខ្ញុំសូមទទូលដល់អស់លោកបងប្អូនត្រឡប់មកឯព្រះយេស៊ូវលោកពូលបានបង្រៀនដល់យើងហើយនៅកន្លែងនេះថាកិច្ចការអ្វីរបស់ផងយើងទាំងអស់ភាពសុចរិតភាពល្អបុណ្យកុសលដែលយើងព្យាយាមទាំងអស់វានឹងទៅជាទទេស្អាតនៅចំពោះព្រះយេស៊ូវវាអត់មានតម្លៃអ្វីទាំងអស់មុនពេលដែលយើងជួបព្រះយេស៊ូវសូមត្រឡប់មកឯព្រះយេស៊ូវលន់តួនៅអំពើបាបរបស់ផងអស់លោកបងប្អូនទៅចំពោះព្រះយេស៊ូវហើយដើរចូលមកទ្វារដ៏តូចចង្អៀតមួយនោះព្រះអង្គសង្គ្រោះនឹងចាំអស់លោកបងប្អូននៅមាត់ទ្វារហើយទ្រង់នឹងស្វាគមន៍អស់លោកបងប្អូនចូលទៅក្នុងនគររបស់ផងព្រះអង្គហើយសូមព្រះអង្គប្រទានពរហើយយើងនឹងជួបគ្នានៅពេលក្រោយ